ងស្រីភាពឲ្យខ្ញុំវិញមកចាក់ចេញឆ្ងាយពីខ្ញុំទៅដឹងទីថាផ្លូវមួយនេះខ្ញុំដើរម្នាក់ឯងជីវិតខ្ញុំដូចជាទំជ្រីគូក្បាលក៏បែកឆ្វេងគ្មានគិតអីផ្សេងក្រៅពីបាត់បង់ស្នេហាពេលដែលអ្នកទៅបាត់ស្ងាត់ស្ងាត់ខ្ញុំឲ្យខ្ញុំស្គាល់ច្បាស់ពីភាពឯកាអ្នកចាក់ចិត្តសុំសប្បាយហើយតែខ្ញុំវិញជីវសាដោះស្រាយបែបណាបើគេអស់ចិត្តស្មាំងស្មោះសុំសេរីភាពខ្ញុំមកវិញមកណាយកភាពជីវសាចេញច្បាំងពីភាពឯកាអ្នកចាក់ចេញសុំសប្បាយហើយតែខ្ញុំវិញជីវសាដោះស្រាយបែបណាបើគេអស់ចិត្តស្មាំងស្មោះសុំសេរីភាពខ្ញុំមកវិញមកណាយកភាពជីវសាចេញពីខ្ញុំវិញខ្ញុំពីបាទ្រោមទ្រខ្លាំងណាស់ហេតុអ្វីត្រូវរងគ្រូឬក៏អ្នកស្មងគូកម្មជាមួយទឹកភ្នែកឬក៏អ្នកស្មងគូកម្មជាមួយទឹកភ្នែកត្រីក្រហមអ្នកជំនាញជាបាមុខកើតមុន